មកទេអានេះវាចានឲ្យរៀនតាយកទៅយកទៅអាទូចជាងគេមិញអាស្ទីបងក្រោយកាចាអូចូចអរិខ្ចាប់ខ្ចាប់ខ្ចាប់ហាលតែខ្ចាប់ចាំមើលសិនអូខំវាចិត្ត3គីឡូទេបងដងមើលដងតាន់ណាដងតាន់មើលអុកដងតាន់ណាចូកចូកខ្សែនោះលើមិនគេចំណែមិញចំគេចំទៀងមកអូលើកឡើងមកខ្លៃដាច់ច្រឡមួយនេះមិនខ្លៃវាឈឺទេចង់ឃើញមុខវាសិនដាច់ចង់ចិត្តហើយចង់ឃើញមិនលើកឲ្យឡើងលើកវាមិនឃើញអឺលើកមកអញ្ចឹងមកទៅបដៅវាឈឺមកបានយ៉ាងហ្នឹងណាឯមុនអញ្ចឹងលើកអញ្ចឹងមិនឃើញអូប្រាក់អាហ្នឹងអាហ្នឹងអញ្ចឹងមកវាហ៊ានលុយហ៊ានជីចំគេស៊ីស៊ីដល់ទូអញ្ចឹងលើកសុវ័យជិះមកដាច់ខ្សែខាងហ្នឹងអាលើកអត់រួយឡើងលើកសុវ័យទៅទូចព្រះស្គមវាអត់វាអត់វាអត់មូខ្លាញ់ព្រះស្គមវាអត់មូដល់ក្នុងទូទីងមកចិត្តឲ្យគាត់ដាច់ចោលអឺចូលបាននេះវាអត់មានស៊ីផងឃើញមិនស៊ីនុយថតទៅចូលយូរពេកមើលទីងដងទីងដងចូលម៉ាញាក់ចាច់ដងតាន់ហើយញ៉ៃលេងដងតាន់ខុសខ្លួនអាពៅចូលញាក់ចាច់រស់35អត់ភ័យយោអូដងសមុទ្រទៅទីដាច់ខ្សែធំនេះឡើយមកឯងវត្តឲ្យមើលឬចង់លើកខ្លួនឯងទៅលើកកុំខ្លាចបិទអង្គយ៉ាឲ្យមើលលើកឡើងមូសាចូលសិនបាយតែលើកឡើងស្ទុយមកហើយប៉ុណ្ណឹងលើករួចឯងដងនឹងលើករួចចុះប្រាក់លើកអាផុតមកវាផុតហើយមកម្នាក់យំមិនយោតាក្បាលម្នាក់ដោះកន្ត្រៃលើកមកគៀនដោះកាតប៉ុណ្ណាមុនមកខ្សែហឹមតិចចាំឲ្យធ្វើរួច